ជំរាបសួរពុកម៉ែបងប្អូនអតិថិជនជាទីគោរពជាទីស្រឡាញ់ទាំងអស់គ្នាពុកម៉ែបងប្អូនអតិថិជនណាខ្លះដែលគាត់មានតម្រូវការរកទិញប្រភេទ Toyota Rally ពណ៌ខ្មៅពុកម៉ែបងប្អូនណាឥឡូវចូលស្តុកថ្មីមួយគ្រឿងទៀតហើយ Toyota Rally ឆ្នាំផលិត2022ពណ៌ខ្មៅ Full Option ពុកម៉ែបងប្អូនឡានមួយគ្រឿងហ្នឹងតានាជូនពុកម៉ែបងប្អូនយើងគឺថ្មីខ្លាំងធានាឡានអត់មានប៉ះអត់បុកអត់ក្លាប់កតតទឹកឆ្នាំស៊ីនមកជុំចំពោះកង់ក៏ថ្មីដែរពុកម៉ែបងប្អូនណាមួយគ្រឿងហ្នឹងគឺតានាជូនពុកម៉ែបងប្អូនយើងគឺថាថ្មីរ៉ាលីគេមានកាមេរ៉ា360ហើយដៃទ្វារនេះក៏បំពាក់រួចរាល់ដែរកាមេរ៉ា360មិញ GVL 9គ្រាប់ពុកម៉ែបងប្អូនណារ៉ាលីមានបំពាក់កាមេរ៉ា VIP ពណ៌ខ្មៅហើយឡានមួយគ្រឿងនេះគឺតានាពុកម៉ែបងប្អូនយើងគឺថ្មីខ្លាំងតែម្ដងប្រើបាន 20,000 គីឡូពុកម៉ែបងប្អូនណាប្រើបានតែ 20,000 គីឡូទេមានស្កុតការពារមកជុំរួចជាស្រេចហើយអញ្ចឹងពុកម៉ែបងប្អូនដែលគាត់ស្រឡាញ់ប្រភេទ Toyota Rally ពណ៌ខ្មៅអាចមកមើលមួយគ្រឿងនេះបានពួកឫសាមួយគ្រឿងនេះគឺតានាជូនពុកម៉ែបងប្អូនយើងគឺថ្មីអញ្ចឹងតែម្ដងអញ្ចឹងពុកម៉ែបងប្អូនយើងចង់ទិញជាលុយសុទ្ធក៏បានចង់បង់លួក៏បានឬក៏យករថយន្តចាស់មកវាយដោយយករថយន្តថ្មីក៏បានដែរពុកម៉ែបងប្អូនរ៉ាលីមួយគ្រឿងហ្នឹងពុកម៉ែបងប្អូនចូលរួមមុនត្រឹមតែ 20% ទេធ្វើការបង់រំលោះបានហើយណាចូលរួមត្រឹមតែ 20% ទេបង់រំលោះបានហើយរុះរាន់ឡើងតន់មានឡានថ្មីនៅក្នុងស្តុកតន់ពុកម៉ែបងប្អូនយើងដែលគាត់ស្រឡាញ់ខ្មៅពួកដូចសាពណ៌ខ្មៅវាអត់សូវសម្បូរទេអញ្ចឹងមានតែមួយមួយទេអញ្ចឹងបើសិនជាពុកម៉ែបងប្អូនណាដែលគាត់ស្រឡាញ់ប្រភេទរ៉ាលីខ្មៅអាចមកមើលមួយគ្រឿងនេះបានពុកម៉ែបងប្អូនណាមានបំពាក់គ្រប់ក្រោយរួចជាស្រេចទៀតនិយាយរួមឡានមួយគ្រឿងនោះតុបតែងហើយអស់ចំពោះកង់ក៏ថ្មីឡានក៏ថ្មីមានស្កុតការពារហើយទៀតអញ្ចឹងពុកម៉ែបងប្អូនយើងយកទៅដល់ចាក់តែមួយសុទ្ធបាទក្រុមវិញក៏ថ្មីដែរម៉ែបងប្អូនអើយកង់សគូអត់មានតាន់តម្លាក់ព្រើម្ដងឯណាពុកម៉ែបងប្អូនកង់សគូអត់មានតាន់តម្លាក់ព្រើទេចង់ពុកម៉ែបងប្អូនយើងឯគាត់ស្រឡាញ់ប្រភេទរ៉ាលីខ្មៅណាទិញដាច់បងរំលោះវាយដោបានមកពេញចិត្តពុកម៉ែបងប្អូនណាពុកម៉ែបងប្អូនបងរំលោះចូលរួមមុនត្រឹមតែ 20% ទេធ្វើការបងរំលោះបានហើយរយៈពេលបងមានរហូតដល់6ឆ្នាំ7ឆ្នាំមកពុកម៉ែបងប្អូនចំពោះម៉ាស៊ីនវិញក៏ខ្ចីញញដែរអញ្ចឹងម៉ាស៊ីនប្រអប់លេខក៏ទានាជូនពុកម៉ែបងប្អូនចេញពីឃ្លាំងផ្ទាល់ប៉ុន្តែ 20,000 គីឡូនៅ Brandy របស់ក្រុមហ៊ុន Toyota ឡើយទេប៉ុន្តែខាងឃ្លាំងនឹងខ្ញុំក៏ទានាម៉ាស៊ីនប្រអប់លេខជូនពុកម៉ែបងប្អូនយើងបន្ថែមទៀតហើយក៏ទានាទៅលើទឹកថ្នាំអត់មានបាញ់ណាស៊ីនមកជុំតែម្ដងពុកម៉ែបងប្អូនអរគុណច្រើន